ហើយកុំព្យាបាទគេអាត្មាអាសាបញ្ជាក់ញាតិញោមថាបើយើងអត់បានធ្វើបុណ្យអីធំដុំញោមគ្រាន់តែតាំងចិត្តខ្លួនឯងប៉ុណ្ណេះគ្រាន់តាំងចិត្តថាជាតិនឹងបើអត់បានលះតកសាងពហិទៅទិញបីដកតកសាងព្រះទៅធ្វើកិច្ចបុណ្យអីធំដុំទេអត់បានធ្វើវិឡាឲ្យម៉ែធ្វើវិឡាឲ្យឪអត់បានបំរើម៉ែបំរើឪអីឲ្យបានធំដុំទេសុំត្រឹមតែថាកុំកើតមកមួយជាតិផ្ដល់សេចក្តីទុកនិងក្រៅកាហាយឲ្យមនុស្សសັບជុំវិញខ្លួនណាយើងគ្រាន់តែតាំងចិត្តប៉ុណ្ណឹងបានណាគឺទៅអនាគតជាតិយើងដឹងតែបានវីសាមនុស្សទៀតហើយអូហ្នឹងហើយហើយបើថាធ្វើប៉ុណ្ណឹងអត់បានសេចក្តីល្អអត់ដែលបានធ្វើឲ្យផ្ដល់តែក្រៅកាហាយឲ្យគេទេអាហ្នឹងឥឡូវហ្នឹងវីសាមនុស្សប៉ិនដល់ជាតិក្រោយដូរវីសាកតុយពីក្រោយហើយអូនឹងអញ្ចឹងត្រូវដឹងទាំងអស់គ្នាណាត្រូវប្រឹងចម្រើនសេចក្តីល្អថាយើងបានមកមនុស្សហ្នឹងគឺមកដោយបុណ្យនឹងអញ្ចឹងត្រូវប្រឹងចម្រើនសេចក្តីល្អហើយបើអត់បានធ្វើបុណ្យអីគេកុំសន្សំបាបដាក់ខ្លួនអ្នកខ្លះអត់ធ្វើបុណ្យអីប៉ុន្តែតនេតនេអង្គុយទៅយកតែបាបហូបបាយហើយអត់ការងារធ្វើទៅជុំគ្នា3 4នាក់គ្នាគាត់និយាយតែដើមគេហ្នឹងហើយខ្លះទេមកនិយាយខ្លះវាមានតិចទេបើមិនច្រើនទេមនុស្សចឹងបងណាហើយញោមកុំយកទៅជាទៅស្ដាប់ឃើញអាមនុស្សចឹងចឹងអាមនុស្សចូលចិត្តនិយាយដើមគេនឹងដើរចេញបងដើរចេញជួនកាលវានិយាយប្រាប់ឲ្យយើងស្ដាប់មួយផ្លែតហ្នឹងដល់ចេញពីយើងទៅយកអារឿងយើងទៅនិយាយប្រាប់អ្នកផ្សេងទៀតហ្នឹងអញ្ចឹងកុំទៅឲ្យញឹមជាមួយមនុស្សចឹងចឹងពេកបងនឹងកុំទៅយកទៅជាទៅស្ដាប់នាំកើតបាបជាមួយណបើមិនបានធ្វើបុណ្យអីកុំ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 យកបាបដាក់ខ្លួនដូច